អូនមៀបសួរបាទបងមានរឿងអីកាន់លោកថតមកសិលឹកមកជួបខ្ញុំបងខ្ញុំប្អូនខ្ញុំបាត់ម៉ូតូបងបាត់រឿងអីបងមិនបានបាត់ប្អូននេះចូលជាដ្រូន1ហើយគាត់ខ្ចីម៉ូតូយកទៅជីទៅទៅបាត់រហូតមកអាអន្តិចនេះប្អូនជាដ្រូន1ហ្នឹងចាជាដ្រូន1ចុះបើវិធីសាស្ត្រយ៉ាងម៉េចអូនបានគេយកម៉ូតូហ្នឹងបានកាលមុនគេកូនជាងខ្ញុំហ្មងកូនជាងធ្វើអីគេនៅណាអូនខ្ញុំធ្វើវិដាននៅបឹងស្នោនៅបឹងស្នោបាទហើយយ៉ាងម៉េចគេប្រើវិធីសាស្ត្រយ៉ាងម៉េចបានលួចម៉ូតូហ្នឹងទៅបានខ្ញុំប្រើគេឲ្យទៅយកជក់បងប្រើគេឲ្យយកជក់មកលាបហើយគេជិះឲ្យគេជិះម៉ូតូទៅគេយកទៅបាត់ហ្មងបងប្រើគេទៅគេជិះយកម៉ូតូទៅបណ្ដោយម៉ូតូអីគេអូនតូ Honda បង022 Honda 022ស្លាកលេខប្រហែលអូនស្លាកលេខ 1AB9323 ភ្នំពេញឬក៏ខេត្តអូនកំពង់ចាមបងខេត្តកងចាមបងកងចាមបាទម្ដងទៀតមើលផ្លាក់លេខ A1AB ហើយនឹង9323អាអូននឹងអ្នកយកតឹងឈ្មោះគេអាអូននឹងឈ្មោះឡងបងឈ្មោះឡងបាទជីកូនជាងអូនឯងបាទបានដាក់ពាក្យប្រដឹងនៅអូនបានដាក់ហើយបងដាក់នៅណាដាក់នៅវាស្បូវបងដាក់នៅវាស្បូវបាទយើងអ្នកប្រើគេទៅឬក៏គេពេលបានប្រើហើយគេយកទៅមកគេលួចប្រើគេទៅបងប្រើគេទៅហើយគេយកទៅមកបងនៅមួយអូនឯងប៉ុន្មានឆ្នាំអាអូននឹងនៅមួយបានពី3ខែដែរបងហើយបើនៅសក់នៅជាមួយរហូតដែរបងអ្នកសក់អ្នកភូមិទេអ្នកភូមិតែមួយត្រូវជាបងប្អូនជីដូនមួយទៀតបាទអានឆ្លាមធំទេអូនវាអត់នឹកស្មានវាធ្វើដល់ថ្នាក់ហ្នឹងតែខើខូចអីទេបងពីមុនវាធ្លាប់ខូចដែរតែវាកែខ្លួនដល់ពេលឥឡូវនេះកែខ្លួនហើយមកលួចម៉ូតូម្ដងបាទអូលួចចេញពីតាណាអូនចេញពីនៅបឹងស្នោបងនៅកន្លែងការងារហ្មងបាទអូមានអីនិយាយទឹកផ្លែផ្ដាំអូនហ្នឹងឯងខ្ញុំដែរផ្ដាំបើឃើញអូនហ្នឹងយកម៉ូតូខ្ញុំវិញខ្ញុំអត់ចាប់អត់ប្តឹងអីទេដកពាក្យប្តឹងបើអត់យកមកខ្ញុំធ្វើតាមផ្លូវច្បាប់ឲ្យប៉ូលីសតាមចាប់ចឹងឲ្យប៉ូលីសតាមចាប់ដាក់គុកហ្មងបាទចុះដល់មានទៅជួបគ្រួសារអូនហ្នឹងឯងគ្រួសារគេស្លាប់អស់ហើយបងនៅសល់តែឯងខ្ញុំនៅសល់បងប្អូនហើយសួរបងប្អូនគេឲ្យគេអត់ដឹងដែរគេខ្ញុំសួរឲ្យដែរបងគេអត់ទទួលដឹងឮទេបាទចុះមិនបានទុកចិត្តដល់ថ្នាក់ឲ្យម៉ូតូគេខ្ចីយកទៅមិនធ្វើការជាមួយគ្នាឲ្យជីរហូតដែរហ្នឹងបងទុកចិត្តប្រើអត់អីទេបាទចុះអូននឹងវាទៅដល់ណាទៅចឹងអត់ដឹងដែរបងឥឡូវដឹងវាទៅដល់ណាអត់មានសើបតំណងថាដឹងនៅតាណាឯតាណាទេអត់ដឹងទេថាវាអត់មានតំណងហ្មងអត់បាត់តំណងហ្មងបងអត់ដឹងថានៅតាណានៅតាណាហើយយ៉ាងណាក៏អត់ឃើញហើយត្រូវជាចដូនមួយទេបងមកថាអ្នកដតីក៏ខ្ញុំថាមិនទុកចិត្តទេណាបងអានេះចដូនមួយបងគាត់មើលហើយចដូនមួយឯងសោះហ្នឹងហ្នឹងចដូនមួយឯងហើយម៉ែក្មេងខ្ញុំខំចាំខំអីតាំងពីតូចមកហើយដាច់ចិត្តធ្វើអញ្ចឹងបងឯងគាត់មើលខ្ញុំមិនសមហើយម៉ូតូហ្នឹងបងខ្ញុំបងរលាស់ទៀតបងគេតំបានមួយខែហ្នឹងខ្ញុំមានកដាស្នាមធ្វើត្រូវទាំងអស់តំបានមួយខែទេម៉ូតូហ្នឹងតំបានមួយខែទេម៉ូតូប្អូនខ្ញុំហ្នឹងហើយដល់យកដាច់ចិត្តយកទៅអញ្ចឹងខ្ញុំនិយាយលេងចាញ់ហ្មងអញ្ចឹងម៉ែតាំងពីទូចគ្រូឆ្មានេះកូនកំព្រាអញ្ចឹងពីទូចហើយមកជ្រៀតយកទ្របគ្នាទៅទៀតយកទ្របប្អូនខ្ញុំទៅទៀតហើយទុកចិត្តវាប៉ុណ្ណឹងបងឯងគិតមើលហើយចេះដាច់ចិត្តយកម៉ូតូប្អូនខ្ញុំទៅខ្ញុំហួសចិត្តខ្ញុំយ៉ាត់ចិត្តមិនខ្ញុំមកពឹងបងឲ្យបងជួយឡាយចាព្រោះអីម៉ូតូប្អូនខ្ញុំគាត់ធ្វើការរងាយបើអត់ម៉ូតូនោះក៏បានអីហើបងហើយគាត់បងគេទៀតហើយម៉ែខ្ញុំម៉ែក្មេងខ្ញុំក៏ម៉ែមានណាជួយគាត់ចាខ្ញុំមានតែពឹងបងឲ្យបងជួយផ្សព្វផ្សាយអញ្ចឹងណាបងចាអូនមើលបងចង់ដឹងឲ្យស៊ីស៊ូមួយគ្នាទេអត់ផងបងអត់ស៊ីស៊ូជាមួយគ្នាទេបាទខ្ញុំថានឹងធ្លាប់ខ្លួននៅពីទូចអីមួយគ្នាមួយគ្នាមិនបានទៅយកម៉ូតូអញ្ចឹងអត់ដឹងវាធ្វើតែថ្នាក់ហ្នឹងបងវាលើកដាក់ណាទុកចិត្តទុកចិត្តណាមនុស្សស្លោតបងមនុស្សគាត់ស្លោតដូចយ៉ាងគាត់ទុកចិត្តហ្មងណាទុកចិត្តគេចាទុកចិត្តគេហ្មងគេនិយាយម៉េចបងប្អូនថាវាធ្លាប់ខូចធ្លាប់ខាលអូនណាប្រយ័ត្នណាស្អីក៏ឲ្យវាកាន់ណែតែវាទុកចិត្តគេហ្មងហើយវាយមកលួសណាដូចបងប្អូនបកចាដូចបងប្អូនបកដល់ស៊ីចុកបាយទុកទាមួយគ្នាវាមិនសមដាច់ចិត្តធ្វើអញ្ចឹងណាខ្ញុំហួសចិត្តណាមួយប្អូនបាទខ្ញុំដាច់ចិត្តមកពឹងបងឲ្យបងជួយអញ្ចឹងណាបងចុះឥឡូវបងឯងមានពាក្យពេចអីផ្ដែផ្ដាំទៅអាអូនហ្នឹងណាខ្ញុំអត់មានថាចង់បានខ្លួនវាមកធ្វើបាបធ្វើអីទេខ្ញុំសុំតែម៉ូតូវិញឲ្យបងខ្ញុំធ្វើការរកស៊ីទេខ្ញុំសុំតែប៉ុណ្ណឹងទេបើថាវាយកទៅប្រចាំឬយកអីខ្ញុំសុំកដាស្នាមដើម្បីយកទៅលួសចាយលួសយកម៉ូតូមកវិញឲ្យបងខ្ញុំណាគាត់ធ្វើការរកស៊ីណាបងបើអត់ម៉ូតូគាត់បានហើយហើគាត់ធ្វើការគាត់ស៊ីឈ្នួលគេដែរហ្នឹង
បងឯងបាន 20,000 30,000 ហើយយកចង់ទៅហើយគ្នាបងរត់បងធនាគាររាល់ខែបងឯងសិនមើលវាមិនអាចជួយហើយមានតែដាច់ចិត្តមកអញ្ចឹងចាហ្នឹងហើយបានខ្ញុំដាច់ចិត្តមកពឹងបងឲ្យបងជួយផ្សព្វផ្សាយឲ្យខ្ញុំផងតែយើងបានប្តឹងផ្ដាល់ហើយហ្នឹងចាបាទបានដាក់ពាក្យប្តឹងហើយហីប្តឹងនៅណានៅមានបងអូននេះតែដាក់នៅវាស្បើនៅខណ្ឌវាស្បើបងសកាត់វាស្បើបាទចាអូនមើលបងចង់ដឹងចេះទៀតអាហ្នឹងវាទៅហ្នឹងវាមានឲ្យតំណឹងមុននេះវាឲ្យម៉ូនហ្នឹងមុននេះថាអាហ្នឹងវាខូចខលថាអាហ្នឹងស្អែកទៅមានដឹងទេអត់ផងបងអត់សោះបងបាទវាដើរមួយនេះសក់សក់ហ្នឹងបងដោយសារធ្លាប់ប្រើវារហូតដល់ពេលឥឡូវប្រើវាទៅយកជក់មកផ្លែតចាំតែបាត់ទៅបាត់ឈឹងហ្មងអញ្ចឹងបាទខ្ញុំអញ្ចឹងក៏ជិះរត់ដែរតែរត់ឃើញអត់ឃើញបាទអញ្ចឹងអានេះកុំទុកចិត្តលឿនៅលើក្រោយនេះជាមេរៀនអនឡាញដែរអនឡាញត្រូវចាំអស់មួយជីវិតថាប្អូនក៏ដោយចដូនមួយក៏ដោយបកើតក៏ដោយកុំទុកចិត្តគឺទុកចិត្តលើខ្លួនឯងអាហ្នឹងអនឯងឃើញហីម៉ូតូចោលអ៊ុយសបើឯងទុកផ្ទះនៅក្នុងផ្ទះហូចអាអូននឹងនៅផ្ទះមិនយកលុយយកកាក់យកអីយកមាសយកពេជ្រមកអស់ហ่าបាទអញ្ចឹងនេះតែប៉ុណ្្នឹងឯណោះចា៎បាទប្រិយមិត្តជននេះគឺជាសារមួយផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋហើយអាអូនបើសិនជាឃើញយកម៉ូតូឲ្យគេវិញផងបាទឥឡូវនេះម្ចាស់គេមកផ្សាយដំណឹងហើយបងប្អូនឯងទេបាទកុំចិត្តដាច់អញ្ចឹងយកម៉ូតូគេទៅឆៅអញ្ចឹងញើសឈាមគេខំរលុយរកកាក់ដើម្បីបានម៉ូតូនឹងមកមិនមែនស្រួលហើយណាអូនហើយទៅយករបស់គេអញ្ចឹងអាចទៅដល់ណាក៏រត់រួចទេបាទយករត់អត់រួចទេតែច្បាប់តាមចាប់ហើយគឺប៉ូលីសតាមចាប់ដាក់គុកដាក់ច្បាប់ហើយគឺមិនស្រួលទេអូនបាទសង្ឃឹមថាសមាជិកលោកនឹងមានវិធានការស្រាវជ្រាវតាមរកអូនយកម៉ូតូមកឲ្យម្ចាស់គេវិញហើយចាប់ខ្លួនយុវជនខាងលើដែលបានលួចម៉ូតូគេទៅដោយមិនបានប្រាប់ម្ចាស់គេហើយក៏មិនបានខ្ចីម៉ូតូគេដែរគឺយកទៅតែម្ដង